កាលពីយប់មិញតាបុគ្គលិកតូចលេងមិនបានល្អទេមែនទេហេតុអ្វីបានជាអ្នកមិននិយាយនៅថ្ងៃនេះអ្វីដែលចៅហ្វាយរបស់អ្នកត្រូវការពេលនេះមិនមែនជាកណ្ដាប់ដៃទេវាជាលុយវាជាធនធានតើអ្នកប្រកាសជាចង់និយាយរហូតដល់ស្លាប់ឬតើអ្នកនៅតែអាចហៅក្រុមដែលបានចុះបញ្ជីយ៉ាងដូចម្ដេចហាហាហាកុំខ្ជិលច្រអូសតោះទៅវ៉ាងលីននៅខាងក្រៅទ្វារនេះថ្ងៃស្អែកក្រុមហ៊ុនរបស់អ្នកនឹងត្រូវបានសាកសួរដោយដៃគូទាំងអស់ជីតានរណាម្នាក់បានធ្វើបាបចៅហ្វាយខ្ញុំវាក៏អាចជាអនាគតរបស់អ្នកដែរ Grand Doctrine Wall ផ្ញើអាសយដ្ឋានផ្ញើអាសយដ្ឋានធ្វើពុតជាមើលទៅដូចលោកចៅអ្នកមានពេល10នាទីចេនហាធានតើអ្នកបានហៅជីតែឥឡូវនេះខ្ញុំនឹងពន្យល់នៅពេលក្រោយគាត់មិនមែនជាបុគ្គលិកធម្មតាទេតើគាត់បានលាក់ខ្លួនពីខ្ញុំប៉ុន្មានទៀតនៅពេលនេះការភ័យខ្លាចដ៏ធំបំផុតរបស់ខ្ញុំគឺមិនមែនថាអត្តសញ្ញាណរបស់ខ្ញុំនឹងត្រូវលាតត្រដាងនោះទេខ្ញុំខ្លាចគាត់គិតថាខ្ញុំបានកុហកគាត់តាំងពីដំបូងចេនដងលោកឆេនលោកវ៉ាងសុំទោសចៅប្រុសរបស់ខ្ញុំកំពុងបង្កបញ្ហាដល់អ្នកលោកចៅយើងមានភស្តុតាងពាក់ព័ន្ធនៃសម្ពាធពាណិជ្ជកម្មខុសច្បាប់ដែលសង្ស័យរបស់អ្នកសមាភារៈសម្រាប់ផ្សព្វផ្សាយព័ត៌មានហានិភ័យនិងការជ្រៀតជ្រែកក្នុងបទបញ្ជានៃកិច្ចសហប្រតិបត្តិការក៏ត្រូវបានជួសជុលជាបឋមផងដែរការតាមដាននឹងត្រូវបានដោះស្រាយតាមរយៈនីតិវិធីច្បាប់ផ្លូវការនាយកឆេនយល់ច្រឡំវាជាការយល់ច្រឡំទាំងអស់ការយល់ច្រឡំនិងការសម្លុតធ្វើបាបក្មេងស្រីដែលពឹងផ្អែកលើជំនាញផ្ទាល់ខ្លួនដើម្បីធ្វើក្រុមហ៊ុនកំពុងបង្ខំឲ្យចៅប្រុសខ្ញុំទូរស័ព្ទមកវាត្រូវបានគេហៅថាការយល់ច្រឡំជីតាគំលាក់និយោជិតធម្មតាអាចធ្វើបានប៉ុន្តែការមើលក្មេងស្រីផ្សេងទៀតដែលត្រូវបានគេធ្វើបាបនៅតែមានដែលហៅថាការភ័ន្តច្រឡំចៅប្រុសរបស់ប្រធានក្រុមដែលបានចុះបញ្ជីក្នុងនាមជាបុគ្គលិកធម្មតាម្នាក់នៅក្នុងក្រុមហ៊ុនរបស់យើងលោកវ៉ាងខ្ញុំអាចពន្យល់បានតើអ្នកកំពុងពន្យល់ពីអត្តសញ្ញាណរបស់អ្នកឬក៏ហុកខ្ញុំទេឆេនហៅសិនកុំតាមខ្ញុំចាប់ពីពេលនេះទៅឆេនហៅសិនពិតជាចៅប្រុសរបស់ប្រធានឆេនតើវិបត្តិរបស់ថៅកែត្រូវបានដោះស្រាយដោយក្រុមគ្រួសាររបស់គាត់ទេគ្មានអ្វីប្លែកទេដែលថៅកែបាននាំគាត់ធ្វើដំណើរអាជីវកម្មវាប្រែថាទំនាក់ទំនងមិនធម្មតាទេវិបត្តិក្រុមហ៊ុនត្រូវបានលើកព្រោះភស្តុតាងគឺគ្រប់គ្រាន់ហើយដំណើរការអនុលោមភាពមិនមែនដោយសារតែអត្តសញ្ញាណរបស់នរណាម្នាក់ឡើយគម្រោងទាំងអស់បន្តទៅមុខទៀតតើអ្នកណាកំពុងផ្សព្វផ្សាយពាក្យដែលមិនបានបញ្ជាក់ដោះស្រាយតាមប្រព័ន្ធក្រុមហ៊ុនខ្ញុំបានជួយគាត់ដោះស្រាយវិបត្តិប៉ុន្តែវាបានប្រឡាក់នៅចរិតឯករាជ្យដែលមានមោទនភាពបំផុតរបស់គាត់ខ្ញុំមិនបន្ទោសគាត់ចំពោះសាវតារបស់គាត់ទេខ្ញុំបន្ទោសខ្លួនឯងដែលស្ទើរតែជឿលើគាត់ដែលមិនពេញលេញលោកវ៉ាងសរសេរដោយ Master Chen កុំហៅខ្ញុំថាតើខ្ញុំត្រូវហៅអ្នកពីអ្វីបុគ្គលិកធម្មតាឬអ្នកស្នងមរឹកនៃក្រុមដែលបានចុះបញ្ជីខ្ញុំបានមកក្រុមហ៊ុនរបស់អ្នកដើម្បីបង្ហាញថាខ្ញុំមិនពឹងផ្អែកលើគ្រួសាររបស់ខ្ញុំទេខ្ញុំមិនចង់ប្រាអ្នកទេខ្ញុំមិនចង់កុហកអ្នកទេប៉ុន្តែអ្នកបានកុហកលោកវ៉ាងខ្ញុំមិននៅទីនេះដើម្បីនិយាយអំពីកិច្ចសហប្រតិបត្តិការថ្ងៃនេះទេសូមទោសវាជាកំហុសរបស់គាត់ដែលហាបធានបានលាក់បាំងអត្តសញ្ញាណរបស់គាត់គ្រួសារជេននឹងមិនជ្រៀតជ្រែកក្នុងការសម្រេចចិត្តរបស់ក្រុមហ៊ុនអ្នកទេអរគុណលោកឆេនក្មេងប្រុសក្លិនស្អុយវ៉ាងលីនគឺជាក្មេងស្រីល្អបែបនេះប្រសិនបើអ្នកមិនអាចចាប់បានទេគុំទៅផ្ទះសម្រាប់អាហារពេលល្ងាចជីតានេះគឺជាក្រុមហ៊ុនបន្ទាប់មកធ្វើវាតាមប្រព័ន្ធក្រុមហ៊ុនចាប់ពីថ្ងៃស្អែកទៅអ្នកនឹងរាយការណ៍ទៅលោកវ៉ាងតើតំណែងអ្វីអ្នកហាត់ការប្រពន្ធជីតាអ្នកអាចគោរពប្រព័ន្ធក្រុមហ៊ុនបានទេលោកឆេនក្រុមហ៊ុនរបស់យើងមិនមានមុខតំណែងនេះទេបន្ទាប់មកពិចារណាបុរសចំណាស់របស់ខ្ញុំខុសលោកវ៉ាងធ្វើវាតាមប្រព័ន្ធរបស់អ្នកប្រសិនបើគាត់មិនអាចធ្វើបានល្អអ្នកអាចបាញ់គាត់នៅពេលណាមួយលោកវ៉ាងខ្ញុំទទួលយកការវិតម្លៃការវិតម្លៃមាត្រា1បញ្ហាឯកជនមិនត្រូវបានអនុញ្ញាតទេក្នុងម៉ោងធ្វើការទទួលបានអត្ថបទទី2កុំប្រើធនធានគ្រួសារអ្នកទទួលបានអត្ថបទទី3កុំលេងសើចនៅចំពោះមុខខ្ញុំមួយនេះពិបាកបន្តិចបានទទួលការដេញតាមប្រពន្ធគឺពិបាកជាងការនិយាយអំពីគម្រោងនេះក៏មានទម្រង់សម្រង់ផងដែរគាត់នឹងមិនផ្ដល់ឲ្យខ្ញុំនៅច្រកចូលគាត់កាន់តែធ្ងន់ធ្ងរខ្ញុំមិនអាចទន់ជាងនេះទេការជឿទុកចិត្តមិនត្រឡប់មកវិញដោយការសុំទោសទេលោកវ៉ាងពិភពខាងក្រៅនិយាយថាក្រុមហ៊ុនរបស់អ្នកត្រូវបានគ្រប់គ្រងដោយក្រុមហ៊ុនខេនគ្រប់បន្ទាប់មកតើយើងអាចនិយាយជាមួយជេនដោយផ្ទាល់បានទេប្រសិនបើអ្នកនៅទីនេះសម្រាប់គ្រួសារជេនបន្ទាប់មកកិច្ចសហប្រតិបត្តិការរបស់ក្រុមហ៊ុនយើងអាចបញ្ចប់នៅថ្ងៃនេះសូមនិយាយអំពីសមត្ថភាពរបស់យើង